ឧបករណ៍ស្កែនរាវរកសារធាតុវិទ្យុសកម្មត្រូវបានដាក់ឲ្យប្រើប្រាស់នៅកំពង់ផែស្វយ័តក្រុងព្រះសីហនុឧបករណ៍ស្កែនរាវរកនៅសារធាតុនុយក្លេអ៊ែរនិងវិទ្យុសកម្មដទៃទៀតដែលបំពាក់នៅក្នុងស្ថានីយ៍ត្រួតពិនិត្យរកវិទ្យុសកម្មនៅកំពង់ផែស្វយ័តក្រុងព្រះសីហនុដែលជាជំនួយឥតសំណងរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកមានតម្លៃប្រមាណ 6 លានដុល្លារសហរដ្ឋអាមេរិកត្រូវបានសម្ពោធដាក់ឲ្យដំណើរការប្រើប្រាស់ជាផ្លូវការកាលពីព្រឹកថ្ងៃទី22ខែតុលាឆ្នាំ2006ក្រុមអធិបតីភាពអេដាមអូប៉ានីរដ្ឋមន្ត្រីគីតឈុនរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាសមាជិកគណៈកម្មាធិការជាតិប្រចាំភារកិច្ចកម្មតំណាងដល់ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីដេជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា ឯកឧត្តមអមយន្តៀងទេសរដ្ឋមន្ត្រីនឹងជាអនុប្រធានទីការដ្ឋានគណៈកម្មាធិការជាតិប្រឆាំងភេរវកម្មបានឮដឹងថាគម្រោងសន្តិសុខកំពង់ផែឬមេការផតនេះគឺជាផ្នែកមួយនៃកិច្ចព្រមព្រៀងឆ្នាំ2009រវាងសហរដ្ឋអាមេរិកនិងព្រះរាជាណាចក្រកម្ពុជាក្នុងគម្រោងស្ដីពីប្រព័ន្ធសន្តិសុខនិងសុវត្ថិភាពកំពង់ផែនៅក្នុងការការពារកុំឲ្យសារធាតុវិទ្យុសកម្មនិងសារធាតុនុយក្លេអ៊ែរដែលប្រកបដោយគ្រោះថ្នាក់ឆ្លងកាត់កំពង់ផ
Daigol, Periatiri, Om Santu, Zarod and Break Prejam, Campuchia, Ban Luk Langta. Kumrong, Kum the Prepadam, they be proponents on the sock, Nung Savatapi of Kompong Pai, Kuji Pip, Chi Daiku, Yang Pet Prokot Moi. Reviewing Zarod and Break, Nung Protector to Cotter Dotated, No Chumwin People Low. Kumrong, Mid Bom Nong, Lukumpo, Samata Paper Boyung, Nukum Cab and Tug Bong A, Rock Mold, Nung Rang Scat, Kachuin the Coach Bab, Nay Saratit Nuclear Air, Bisset Saratit Vishus Akam Dotated, Nukum Propon, Lucky June, Tampler Samot, Nukum People Low. ជាមួយនឹងបរិខាអឯកទេសដែលផ្ដល់ដោយរដ្ឋបាលសន្តិសុខនុយក្លេអ៊ែរជាតិសហរដ្ឋអាមេរិកនាពេលនេះប្រទេសកម្ពុជាមានសមត្ថភាពស្កេនកុងតឺន័រទំនិញនាំចូលនាំចេញនិងទំនិញផ្ទេរទាំងអស់ដែលឆ្លងកាត់កំពង់ផែដើម្បីរកមើលនៅសារធាតុនុយក្លេអ៊ែរដ៏មានគ្រោះថ្នាក់និងសារធាតុវិទ្យុសកម្មដោយទីទៀតយ៉ាងមានប្រសិទ្ធភាពឯដំឧបនាយករដ្ឋមន្ត្រីគីតឈុនបានថ្លែងអំណរគុណចំពោះការជួយឧបត្ថម្ភគាំទ្ររបស់រដ្
nâng sơ vật hiệp sông cúm vì ông bơ phê rẻ cầm bọn nô tê. Bọn tay Việt Thaym đang bàn rùi chậm nách nơi khăn cao bằng cách bán nơi Paritán ông nói phò xâm rạp vì nữ dốc nâng tích xe cho. Đại riêng rõ thạp bí bá bàn chất tốt vì sai tiếng ní. Chỉ cho là có bọc đòi chi vụ phiếp nơi cầm nán xe tật gạch.